បាទជម្រាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំនឹង demo បាទ MIDI song បាទដែលបងប្អូនចង់បានដែលជាពិសេសបងប្អូនបាទដែលធ្វើបាទធ្វើ karaoke បាទ karaoke នៅលើ YouTube ដើម្បីរលុយ YouTube បាទឥឡូវមាន MIDI song អញ្ចឹងបងប្អូនបាទអានឹងអត់ជាប់ copyright បងប្អូនបាទទៅនេះថាអត់ជាប់ copyright បងប្អូនបាទ MIDI song ផ្សាយដើមហ្មងអញ្ចឹងបងប្អូនយកទៅធ្វើ YouTube បាទឬក៏យកទៅច្រៀងលេងតាមគេហដ្ឋានអញ្ចឹងបាទមានច្រើនបងប្អូននិយាយរួមទៅមានច្រើនបាទនិយាយរួមទៅចង្វាក់វាមានរាប់ម៉ឺនបាទរាប់ម៉ឺនចង្វាក់អញ្ចឹងឥឡូវខ្ញុំ demo បាទ demo ជូនបងប្អូនបាទថាវាយ៉ាងម៉េចខ្លះអានឹងយកអត់លេងបងប្អូនបាទចាក់ MIDI song យកមកបាទមានជាង10000ចង្វាក់បងប្អូនបាទមានជាង10000បទបាទរសេរីយំរវើយរវើយខោដាំថ្មីកាលដំឡើងស្កាត់ធឹងហើយឡើយប្រែក្លាយជំរងមើលតច្រណំកេកាយដៃរំពឹងថាណមានរំមៃចំណោបាទសុំទោសច្រៀងប្រុសពេកបាទច្រៀងប្រុសអញ្ចឹងសុំបាត់អីកូនបាទច្រៀងប្រុសពេកអញ្ចឹងអត់ហ៊ានច្រៀងច្រើនទេបាទច្រៀងច្រើនខ្លះគេចាប់យកឡើងផលិតកម្មទៅអញ្ចឹងដាច់បាយបងប្អូនយើងអត់មានណាលក់អកបាទមានច្រើនដូចខ្ញុំនិយាយលើកឡើងប្រាប់បងប្អូនអញ្ចឹងបាទមានជាង10000ចង្វាក់មានមកជាង10000បទអញ្ចឹងបងប្អូនយកទៅលេងយកទៅធ្វើ YouTube បាទបងប្អូនដែលធ្វើ YouTube បាទអត់ចេះភ្លេងអាចយក MIDI song យកទៅបាទហើយដាក់ជា karaoke ឲ្យបងប្អូនយើងច្រៀងលេងទៅចឹងបាទហើយរលុយតាម YouTube ទៅបាទទី1ទី2ទៀតបងប្អូននៅក្រៅស្រុកបាទក្រៅប្រទេសបាទចេះលេងអកដែលស្រឡាញ់ដែរតែយើងលេងខ្លួនឯងអត់បានបាទអញ្ជើញបាទមកលៃត្រីតូចជ្រមងសំស្រួយចង្កេងរីងដូចហើយរៀបរួចព្រោះចាំតាមើលប្រចាំនៃត្រាអូនរំសំហាព្រមចាចចាមាននរណារំដើពីមួយផងបាទសុំទោសបងប្អូនបាទហ្នឹងហើយសុំទោសច្រើនអញ្ចឹងអត់មានអីអត់មានអីនិយាយច្រើនអញ្ចឹងបងប្អូនដល់ចង់បានបាទបងប្អូនដល់ចង់បានបាទ inbox មកបាទ inbox មកឬក៏ចង់បានឬក៏បានមកដល់ផ្ទាល់ក៏បានដែរហើយវាមានបាទមានដាក់ RAM ដាក់បាទដាក់ជាវារត់អក្សរយើងមើលអញ្ចឹងណាអញ្ចឹងបងប្អូនបាទបាទបងប្អូនចេះភ្លេងអាចមើលយល់អញ្ចឹងខ្ញុំអត់ចេះភ្លេងមើលមិនយល់ទេឥឡូវចេះបាទបងប្អូនបាទចង់បានតម្លាក់លេខមកបាទនឹងតម្លាក់លេខមកហើយឬក៏មកដល់ផ្ទាល់តេស្តដុកទ័រអកក៏បានដែរបាទមានគ្រប់បាទបងប្អូនបាទអា file MIDI song ហ្នឹងមានបាទចង្វាក់ខ្មែរអើបត់ខ្មែរយើងបាទមានទាំងអស់ហើយយើងចង់បាទយើងចង់លេងបន្ថែមអីទាំងបាទយើងដាក់បត់យើងចង់លេងបន្ថែមក៏បានដែរបាទហ្នឹងអូអញ្ចឹងបងប្អូនបាទ MIDI song មានជាង10000បាទ10000បត់បាទ karaoke អីបត់អីក៏មានដែរអញ្ចឹងបងប្អូនទៅស្រាវជ្រាវទាំងអស់គ្នាបាទបើចង់បានហ្វាល់ហ្នឹងគឺតាក់ទងដុកទ័រអកបាទចង់ធ្វើ YouTube បាទចង់ធ្វើអីហ្នឹងអាស្រ័យលើបងប្អូនបាទអរគុណច្រើនបាទអរគុណ